យោងតាមរបាយការណ៍របស់ក្រសួងផែនការគិតត្រឹមឆ្នាំ2017បង្ហាញថាជនមានពិការភាពនៅក្នុងប្រទេសកម្ពុជាមានចំនួនសរុបជិត1លាននាក់ក្នុងនោះនាពេលបច្ចុប្បន្នមានសមាជិកអង្គការជនពិការកម្ពុជាចំនួនជាង 20,000 នាក់នៅទូទាំងប្រទេសដោយបង្កើតជាក្រុមជួយជនពិការផ្សេងៗចំនួនជិត 2,000 ក្រុមដើម្បីជួយបណ្ដុះបណ្ដាលជំនាញនិងពង្រឹងសមត្ថភាពទៅដល់ជនមានពិការភាពទោះជាយ៉ាងណានៅក្នុងសង្គមជាក់ស្ដែងមើលឃើញថាការផ្ដល់ឱកាសការងារដល់ជនមានពិការភាពនៅមានកម្រិតនៅឡើយដោយមជ្ឈដ្ឋានសាធារណៈក្រុមហ៊ុនសហគ្រាសមួយចំនួននៅតែយល់ឃើញថាជនមានពិការភាពមិនអាចទទួលបានការអប់រំខ្ពស់និងមិនអាចបំពេញកិច្ចការបានពេញលេញដោយអ្នកមានកាយសម្បទាគ្រប់គ្រាន់ឡើយប៉ុន្តែយោងតាមអ្នកជំនាញផ្នែកស្ដារនីតិសម្បទារកឃើញថាជនមានពិការភាពគឺអាចសិក្សាអប់រំនិងរៀនជំនាញការងារបានដោយមនុស្សទូទៅជាងនេះទៀតពួកគេអាចនឹងមានការគិតនិងចំណុចពិសេសលើសពីមនុស្សដទៃដែលមានកាយសម្បទាគ្រប់គ្រាន់ទៅទៀតអ្នកទាំងអស់គ្នាដឹងទេថាសញ្ញាដែលខ្ញុំធ្វើបំពេញមិញមានន័យថាយ៉ាងម៉េចនេះគឺជាភាសាសញ្ញាមួយសម្រាប់មនុស្សថ្លង់ហើយពាក្យដែលខ្ញុំនិយាយបំពេញមិញនេះមានន័យថាជំរាបសួរអ្នកទាំងអស់គ្នានៅថ្ងៃនេះខ្ញុំនឹងនាំលោកអ្នកទៅមើលបន្ទប់ឬក៏ថ្នាក់រៀនសម្រាប់អ្នកដែលមានបញ្ហាខាងផ្នែកតាជាឬក៏ហៅថាមនុស្សថ្លង់តាមរយៈកម្មវិធីអភិវឌ្ឍមនុស្សថ្លង់ស្ថិតនៅក្នុងទីតាំងនៃអង្គការ Marinol រាជធានីភ្នំពេញកំពុងបង្រៀនសញ្ញាភាសាជំនាញកុំព្យូទ័រភាសាអង់គ្លេសនិងបំដិនជីវិតជាច្រើនទៀតដល់ជនមានពិការភាពដែលមិនអាចស្ដាប់ឮនិងមិនអាចនិយាយបានកម្មវិធីនេះមានគោលបំណងចង់ឲ្យអ្នកមានបញ្ហាថ្លង់ទទួលបានចំណេះដឹងគ្រប់គ្រាន់ដើម្បីចេញទៅបំពេញការងារនិងអាចទំនាក់ទំនងតាមរយៈភាសាសញ្ញាទាំងនៅក្នុងប្រទេសនិងជាមួយមជ្ឈដ្ឋានអន្តរជាតិទៀតផងអ្នកគ្រូតើនេះគឺជាថ្នាក់យើងបរិញ្ញាបត្រសម្រាប់បងប្អូនថ្នាក់គឺអីដែរចានឹងជាថ្នាក់អប់រំឆ្នាំទី2បង្រៀនភាសាសញ្ញាហើយនឹងភាសាខ្មែរអត់ទេបងប្អូនសុទ្ធតែមានបញ្ហាផ្លែកតិចណាចាគាត់ទាំងអស់គ្នាសុទ្ធតែជាមនុស្សខ្លងមនុស្សខ្លងចាជាទូទៅយើងរៀនប្រមាណអ្នកណាក្នុងមួយថ្នាក់ថាជា10អ្នកជាងបាទហើយគាត់រៀនជំនាញអីខ្លះដែរគឺគាត់រៀនភាសាខ្មែរគណិតវិទ្យាភាសាសញ្ញាហើយនឹងបណ្ដឹងជីវិតបាទឥឡូវចង់ជួបមួយប្អូនបន្តិចណាព្រោះគាត់មានបញ្ហាខាងខ្លួនដែរណាអញ្ចឹងចាំខ្ញុំជួយបកប្រែឲ្យបាទជំរាបសួរបាទជំរាបសួរការដំបូងឡើយពេលដែលប្អូនមានបញ្ហាខ្លួនហ្នឹងប្អូនចេះភាសាសញ្ញាហ្នឹងអត់ឬក៏ធ្វើមិនបានចេះបាទលោកគ្រូបង្រៀនខ្ញុំគឺលោកគ្រូបង្រៀនភាសាសញ្ញាហ្នឹងគឺគាត់បង្រៀនកខហើយយើងសញ្ញាកខក៏យើងមានជាសញ្ញាហើយជាស្រៈអីចឹងគាត់បង្រៀនសញ្ញាហើយបង្រៀនពាក្យអញ្ចឹងខ្ញុំអាចចេះបងអូនយល់ឃើញថាការសិក្សាការអប់រំនឹងជួយឲ្យបងអូនមានអនាគតល្អមិនខ្លះបើថាយើងមានវិការភាពផ្នែកវិជ្ជាអញ្ចឹងជួយខ្ញុំដូចជាខ្ញុំអាចជួយបង្រៀនអ្នកផ្សេងតទៀតបើមិនខ្ញុំប្រឹងប្រែងចេះច្រើនណាហើយយើងអាចអត់មានបញ្ហាឬក៏ពេលដែលមានបញ្ហាយើងអាចចេះដោះស្រាយបញ្ហាហ្នឹងហើយចេះអាចជួយគ្នាពេលដែលយើងមានចំណេះដឹងចង់ដឹងថាបងអូនចង់រៀនបានចំណេះដឹងហើយថ្ងៃក្រោយបងអូននឹងចង់ធ្វើការជាអីដែរខ្ញុំហ៎
អឺខ្ញុំចង់ធ្វើជាអឺដូចជាអ្នកសម្ដែងអីអញ្ចឹងណាសម្ដែងអីគេណៃចង់ធ្វើជាអ្នកសម្ដែងបាទខ្ញុំចង់ធ្វើជាអ្នកសម្ដែងក្ប្លែងហើយចង់និយាយទៅចង់ធ្វើឲ្យគេសើចអឺកម្មវិធីអវត្តមនុស្សខ្លងគឺជាកម្មវិធីមួយដែលយើងជួយទៅលើក្នុងមនុស្សខ្លងនៅក្នុងប្រទេសកម្ពុជាយើងតែម្ដងដូចជាយើងបានដឹងហើយតួលេខនៅក្នុងប្រទេសកម្ពុជាយើងដែលមនុស្សខ្លងមានប្រហែលជា 51,000 នាក់នៅក្នុងស្រុកខ្មែរយើងនេះណាបាទអញ្ចឹងគឺយើងបានស្វែងរកមនុស្សខ្លងនៅទូទាំងប្រទេសបាទដែលជាគាត់នៅតាមសហគមន៍ផ្សេងផ្សេងដើម្បីឲ្យមកចូលរៀននៅក្នុងជំនុំនៅក្នុងកម្មវិធីអប់រំរបស់យើងនៅក្នុងកម្មវិធីអវត្តខ្លងតែម្ដងបាទសម្រាប់ការអប់រំយើងផ្ដល់អីខ្លះសម្រាប់ពួកគាត់រយៈពេលប្រហែលឆ្នាំដែរសម្រាប់ការអប់រំគឺយើងមានរយៈពេល2ឆ្នាំគេថាឆ្នាំទី1និងឆ្នាំទី2អញ្ចឹងនៅក្នុងមុខវិជ្ជាក្នុងកម្មវិធីអប់រំនេះគឺយើងបង្រៀនភាសាខ្មែរទៅគាត់យើងបង្រៀនភាសាកណ្ដិតយើងមានបំណិនជីវិតអីផ្សេងៗបាទណាតែយើងហៅថាមូលដ្ឋានគ្រឹះទាំងអស់ហើយតែជាពិសេសគឺយើងផ្ដល់សញ្ញាទៅគាត់តែម្ដងឲ្យគាត់ចេះប្រើសញ្ញារៀនសញ្ញារៀនអីផ្សេងៗបីជាស្ថិតក្នុងស្ថានភាពមានពិការភាពមិនថាពិការផ្នែកមួយណាក្តីពិតជាមានការលំបាកក្នុងសកម្មភាពរស់នៅប្រចាំថ្ងៃប៉ុន្តែមិនចោះចាញ់ជាមួយពិការភាពនោះឡើយអ្នកនាងហៀងដាឡែនដែលជាជនមានពិការភាពថ្លង់និងមិនអាចនិយាយបានតាំងពីកំណើតកំពុងបំពេញការងារនៅក្នុងហាងកាហ្វេមួយកន្លែងនៅក្នុងរាជធានីភ្នំពេញដោយនាងអាចធ្វើការងារប្រចាំថ្ងៃយ៉ាងរីករាយជាមួយអតិថិជននិងជាមួយបុគ្គលិកផ្សេងទៀតចាពេលព្រឹកនៅកន្លែងធ្វើការជួយ order ជួយលើកជួយទទួលសេវាបម្រើសេវាកម្មជាមួយភ្ញៀវចូលមកហើយនឹងជួយកិច្ចការងារទូទៅនៅក្នុងហាងនៅពេលដែលអតិថិជនគាត់ចូលមកអ្នកខ្លះគាត់អាចចេះភាសាសញ្ញាបែបទូទៅដែលយើងអាចទំនាក់ទំនងគ្នាបានអញ្ចឹងគាត់ធ្វើកាយវិការខ្លះហើយអ្នកខ្លះបើសិនជាគាត់អត់ចេះទេគាត់អាចទៅសេអសជាភាសាខ្មែរឬក៏ជាភាសាអង់គ្លេសទៅតេជុនពីតាមសំណងពីមិនតែប៉ុណ្ណោះក្នុងចំណោមបងប្អូនស្រីទាំង4នាក់មិនមែនមានតែដាឡែនម្នាក់ឯងនោះទេដែលថ្លង់និងមិនអាចនិយាយបានគឺនាងមានបងប្អូនស្រីភ្លោះ2នាក់ទៀតគឺឈ្មោះស្រីធំនិងស្រីតូចក៏មានពិការភាពថ្លង់និងមិនអាចនិយាយបានដែរគាត់ធ្វើការនៅអង្គការ Marinol ចាជាគ្រូបរៀនភាសាសញ្ញាហើយឥឡូវហ្នឹងគាត់មកខាងវិទ្យាស្ថានក្រសួងអប់រំពិសេសនៅភ្នំពេញថ្មីគាត់ការងារគាត់ខាងស្រាវជ្រាវភាសាសញ្ញាហើយនឹងចុះតាមខេត្តបរៀនអ្នកកោថ្លង់ដោយគាត់ដែរហើយនឹងជួយជំរុញអ្នកកោថ្លង់តាមខេត្តឲ្យចូលរៀនភាសាសញ្ញាគាត់សប្បាយចិត្តនឹងធ្វើការងារគាត់ហ្នឹងព្រោះឯងគាត់ជួយអ្នកក៏ថ្លង់ដូចគាត់ដែរឲ្យបានចូលរៀនដូចគាត់ដែរចំណុចទី1ដែលគាត់ស្នើសុំគឺកុំឲ្យមានការរើអើងជាមួយអ្នកក៏ថ្លង់ទី2កុំឲ្យមានភាពរើអើងជាមួយនឹងអ្នកជនពិការហើយនឹងស្នើសុំឲ្យអង្គការឬក៏បណ្ដាក្រុមហ៊ុននានាជួយដល់ពួកគាត់ឲ្យមានការងារធ្វើដោយអ្នកចេះនិយាយដែរ
នេះក្តីរវាងឪពុកម្ដាយនិងសមាជិកគ្រួសាររបស់ដាឡែនស្រីធំនិងស្រីតូចហាក់មានទំនាក់ទំនងគ្នាយ៉ាងល្អនិងទទួលបានភាពកក់ក្តៅរវាងគ្នាយ៉ាងខ្លាំងទៀតផងនេះគឺជាភោជនីយដ្ឋានមួយកន្លែងដែលមានឈ្មោះថា Dine in the Dark ដែលជាការចាប់អារម្មណ៍យើងបានកត់សម្គាល់ឃើញថានៅទីនេះគឺមានបម្រើសេវាកម្មម្ហូបអាហារដែលភ្ញៀវទាំងអស់មកទទួលទានអាហារនៅទីនេះគឺនៅក្នុងទីងងឹតដែលគ្មានពន្លឺតតែសោះចង់ដឹងថាតើមានការរៀបចំពិសេសយ៉ាងណានៅក្នុង Dine in the Dark នេះសូមចូលទៅមើលខាងក្នុងទាំងអស់គ្នាបាទបាទជំរាបសួរបាទសូមអញ្ជើញមកបាទជំរាបសួរសូមជម្រាបសួរបងសូមស្វាគមន៍មកកាន់ដាញ់រដាខ្ញុំឈ្មោះ Fredo គឺជាអ្នកបម្រើសេវាកម្មបងនៅខាងលើហើយនៅក្នុងភោជនីយដ្ឋានរបស់យើងគឺមានភាពកង្កត់ទាំងស្រុងតែបងមិនអាចមើលឃើញទេអ្ហ៎តែបងក៏មានការប្រយុទ្ធប្រំខ្ញុំបាទនឹង take care បងមកបានអ្ហ៎បាទហើយបើសិនជាបងត្រូវការអីអាចហៅខ្ញុំបាទខ្ញុំឈ្មោះ Fredo បាទដើម្បីធ្វើដំណើរទៅកាន់ទីនោះសូមបងយកដៃដាក់លើស្មាញអូខាងណាក៏បានដែរណាឆ្វេងក៏បានស្អាមក៏បានទាំងពីរតែម្ដងបាទបាទតោះឥឡូវយើងកំពុងតែធ្វើដំណើរជាមួយនឹង Fredo ដែលគាត់ជឿជាអ្នកដែលនាំភ្ញៀវឬក៏ហៅថា guide នៅក្នុង Dine in the Dark ដែលគាត់តែងតែនាំភ្ញៀវទៅកាន់បន្ទប់ដែលគ្មានពន្លឺឬក៏ហៅថាកន្លែងងងឹតដែលជាកន្លែងទទួលទានអាហាររបស់ភ្ញៀវដែលគាត់ចូលមកកាន់ Dine in the Dark នេះបាទខ្ញុំពិតជាចង់ដឹងមែនទែនថាបទពិសោធន៍នៃការទទួលទានអាហារនៅក្នុងទីងងឹតដែលគ្មានពន្លឺគឺវាមានអារម្មណ៍បែបណាដែរដោយសារតែជាទូទៅគឺយើងទទួលទានអាហារតែនៅកន្លែងមានពន្លឺគ្រប់គ្រាន់មានបរិយាកាសដែលយើងមើលនឹងភ្នែកឃើញបានហើយនៅទីនេះគឺជាចំចន្ទាបាទនេះចាប់ផ្ដើមងងឹតម្ដងបន្តិចម្ដងបន្តិចហើយបាទអូឥឡូវ Fredo យើងនេះកំពុងធ្វើដំណើរទៅដល់ចិត្តបាល់ហើយបាទតែទៅបងប្អូនទីតិចតិចបាល់ក៏ឥឡូវបាទបងខ្ញុំចាប់ដើមមើលឡើងឃើញអូខេឥឡូវយើងមកដល់ខាងលើហើយបងតែឲ្យអត់មានកម្មចារាទៀតនេះគឺអស់កម្មចារាហើយណោះបាទគាត់ទៅដើរកាន់ស្មាតាម Fredo រហូតទៅបាទគឺបានន័យថាអូមើលអត់ឃើញសោះតែម្ដងសម្រាប់ខ្ញុំមានអារម្មណ៍មួយដែលប្លែកគឺថាប្លែកមែនទែនគឺសម្រាប់យើងដែលធ្លាប់តែមើលនឹងភ្នែកឃើញតែពេលនេះខ្ញុំធ្វើដំណើរជាមួយ Fredo នេះបានន័យថាខ្ញុំតោងស្មា Fredo ជាប់អូខេអញ្ចឹងយើងទៅខាងក្នុងហើយហើយបាទជាក្អែកបោះបងបាទខ្ញុំកំពុងតែដៃរបស់ខ្ញុំកំពុងតែកាន់ជាប់ជាមួយនឹងកៅអីដែលភ្នែករបស់ខ្ញុំមើលអត់ឃើញតោះទេសោះបាទអញ្ចឹងនេះគឺកៅអីរបស់ខ្ញុំបាទបាទតែមកដល់នៅទីនេះគឺប្រៀបដូចជាខ្ញុំមើលអត់ឃើញបាទខ្ញុំមើលអត់ឃើញសោះតែម្ដងប៉ុន្តែ Fredo ពេលដែលយើងកំងអាហារអីយ៉ាងម៉េចដែរនៅទីនេះនិយាយដល់ខ្ញុំជាអ្នកលើកជូនបងពីក្រៅមកអញ្ចឹងបាទបើតែមានការលំបាកទេនៅក្នុងការលើកអាហារបែបនេះពីដំបូងគឺពួកខ្ញុំបានត្រេនរយៈពេលខែរីចឹងទៅហើយយូរទៅគឺភ្ញៀវដែលគាត់អញ្ជើញមកញ៉ាំឯកន្លែងហ្នឹងគឺចិត្តថាអាចចំណាំនិយាយមកថាអាចមានញៀនខ្ញុំស្ដាប់តាមរយៈសម្លេងគាត់អញ្ចឹង
អឺខ្ញុំពីការតាំងពីអាយុ3ខួបកាលហ្នឹងខ្ញុំកើតកិច្ចរិលភាសាដែលកំពុងម្ដាយខ្ញុំគាត់គិតថាអត់អីចឹងណាហើយដល់ពេលតើយូរទៅយូរទៅធ្ងន់ទៅធ្ងន់ទៅក៏យកទៅប៉ែរអត់តន់ចឹងទៅចឹងបាទយល់ឃើញថាការដែលបើកដំណើរការហាងដែលមានទីងងឹតសម្រាប់ប្រហូបអាហារនេះវាមានការយល់ឃើញសម្រាប់ទូហ្វ្រេដូយ៉ាងម៉េចដែរអឺខ្ញុំគិតថានៅទីនេះគឺអត់មាននៅបាទសម្រាប់ខ្ញុំពរឫសាអីអឺខ្ញុំគិតថាកន្លែងនេះមានគិតថាពិសេសសម្រាប់អ្នកពិការហើយក៏និយាយថាខ្ញុំមិននឹកស្មានថាមានគាត់និយាយថាអញ្ចឹងនិយាយថាមានហាងបែបសម្រាប់អ្នកពិការធ្វើការអញ្ចឹងហ្នឹងរបស់ដាញ់ឯណដាគឺយើងបំរើជាភោជនីយដ្ឋានបំរើជាអាហារទៅដល់ភ្ញៀវនៅទីងងឹតពេលដែលយើងបំរើអាហារនៅទីងងឹតអញ្ចឹងហើយយើងចង់ឲ្យសង្គមយើងអើយផ្ដល់ឱកាសការងារទៅដល់ហើយបងអូនដែលគាត់ពិការភាពជាពិសេសគឺគាត់ពិការភ្នែកបាទបើសិនជាពិការដៃពិការជើងយើងក៏ពិបាកដែរព្រោះយើងបំរើជាសេវាម្ហូបអាហារណាប៉ុន្តែយើងជួយបានត្រឹមអ្នកពិការភ្នែកព្រោះថាយើងបើកហាងនៅក្នុងទីងងឹតអ្នកពិការភ្នែកគឺគាត់ប៉ិនប្រសពជាងយើងនៅទីងងឹតប៉ិនប្រសពជាងមនុស្សយើងបើកភ្នែកធម្មតាមានអីណែមើលឃើញធម្មតាអញ្ចឹងណាបាទព្រោះថានៅក្នុងទីងងឹតហ្នឹងគឺជាទូទៅជីវិតរបស់គាត់រស់ក្នុងទីងងឹតហ្នឹងដល់តែពេលគាត់មកធ្វើការនៅទីងងឹតគឺស្របនឹងស្ថានភាពរបស់គាត់យើងគាត់តែប្រាប់គាត់ពីដំបូងឡើយថាគាត់ត្រូវដើរតាមផ្លូវណាឡើងទៅណាធ្វើម៉េចធ្វើម៉េចខ្លះតែប៉ុណ្ណឹងគឺគាត់ធ្វើបានចង់សំណពរដល់ស្ថាប័នឬក៏ក្រុមហ៊ុនផ្សេងផ្សេងចង់គាត់ផ្ដល់ឱកាសការងារដល់សម្រាប់អ្នកពិការដែលគាត់មានសមត្ថភាពអញ្ចឹងណាបងបាទចង់ឲ្យគាត់ទទួលយកអ្នកពិការដែលគាត់មានសមត្ថភាពដែលគាត់អាចធ្វើការបានអញ្ចឹងទៅអាចឲ្យគាត់ទទួលយកទៅធ្វើពលធម្មតាអ្នកពិការក៏គាត់អាចការងារខ្លះក៏គាត់អាចធ្វើបានដែរព្រោះអីមានអ្នកពិការបរិបបងខ្ញុំខ្លះគាត់អាចនិយាយជាភាសាអង់គ្លេសបានក៏គាត់អាចប្រើប្រាស់កុំព្យូទ័របានអញ្ចឹងបាទបាទអញ្ចឹងខ្ញុំចាប់សំណពរដល់ស្ថាប័នផ្សេងផ្សេងឬក៏ក្រុមហ៊ុននានាអីឯកជនឬក៏អញ្ចឹងទៅគាត់អាចចង់គាត់ទទួលយកអ្នកការជួយធ្វើការផងបាទបាទការអប់រំនិងជំនាញតាក់ទងនឹងបំណិនជីវិតគឺជាគ្រឹះដ៏សំខាន់សម្រាប់មនុស្សទូទៅរួមទាំងជនមានពិការភាពផងដែរដូចនេះហើយទើបរាជរដ្ឋាភិបាលបានសម្រេចដាក់បញ្ចូលសាលាអង្គការគ្រួសារថ្មីដែលមានសកម្មភាពបណ្ដុះបណ្ដាលដល់ជនមានពិការភាពទៅជាវិទ្យាស្ថានជាតិអប់រំពិសេសនិងវិទ្យាល័យអប់រំពិសេសឲ្យស្ថិតនៅក្រោមក្របខ័ណ្ឌនៃក្រសួងអប់រំយុវជននិងកីឡាយើងទទួលចុះឈ្មោះសិស្សឲ្យចូលរៀនគឺយើងទទួលសិស្សចាប់ពីអាយុ4ឆ្នាំរហូតដល់អាយុក្រោម14ឆ្នាំហើយយើងមានកពីកម្រិតមតីរហូតដល់ថ្នាក់ទី12បាទពីមតីរហូតដល់ទី12ហើយយើងមានពីរផ្នែកទី1គឺសិស្សពិការភ្នែកនិងសិស្សកថ្លង់តើការទទួលយកចំណេះដឹងនៅក្នុងសាលានេះឃើញថាមានការលំបាកទេសម្រាប់ពួកគាត់ឬគិតថាពួកគាត់អាចមានចង់និយាយថា
ការទទួលយកចំណេះដឹងហ្នឹងគឺដូចតែតែក្មេងៗទូទៅដែរបាទជាការពិតណាដោយសារតែគាត់មានពិការភាពឬគាត់មានការលំបាកក្នុងការទទួលយកចំណេះដឹងមួយចំនួនប៉ុន្តែដោយសារតែយើងមានសាលាពិសេសសម្រាប់សម្របសម្រួលភាពលំបាកហ្នឹងរបស់គាត់នឹងទី1ទី2គឺដោយសារតែគាត់រៀននៅទីនេះផងគាត់រៀននៅសាលារដ្ឋមួយពេលផងអញ្ចឹងនៅពេលគាត់ទៅរៀននៅសាលារដ្ឋទូទៅមួយពេលហើយគាត់ឡប់មករៀននេះគឺយើងរៀនមេរៀនដូចគ្នាអញ្ចឹងគាត់មានពេលបន្ថែមមកពេលទៀតដើម្បីមកបំពេញនៅទីនេះអញ្ចឹងការទទួលយកចំណេះដឹងរបស់គាត់បើធៀបនឹងសាលាសិស្សទូទៅគឺមិនសូវជាខុសគ្នាប៉ុន្មានទេដោយសារយើងមើលឃើញថានៅមានគ្រូសាមួយចំនួនគាត់ចេះតែមានន័យថាអត់ចង់ឲ្យកូនគាត់តែមានពិការភាពនឹងចូលមកទទួលយកចំណេះដឹងទេព្រោះយើងឃើញថាការទទួលយកចំណេះដឹងឲ្យពួកគាត់ចេះដឹងដូចក្មេងតតីវាសំខាន់យ៉ាងណាដែរបាទជាការពិតណាស់នេះជាផ្នែកកំណត់ពីដើមមកប៉ុន្តែខ្ញុំសង្កេតឃើញមករយៈពេលចុងក្រោយនេះអាផ្នែកកំណត់នេះក៏បានកែប្រែបន្តិចម្ដងបន្តិចម្ដងរហូតដល់បច្ចុប្បន្នគឺមានការល្អប្រសើរខ្លាំងដោយសារតែគាត់មិនទុកកូនគាត់នៅចោលទេឥឡូវឲ្យតែគាត់ដឹងថាកន្លែងណាមានសាលាសម្រាប់អប់រំកុមារពិការនិងក៏ថ្លង់គឺគាត់រុះរះបញ្ជូនមកសាលាយើងជារួមមកវិញលោកគ្រូចង់អំពាវនាវឬក៏ស្នើសុំទៅដល់ទៅពុកម្ដាយអាណាព្យាបាលជាពិសេសសាធារណជនគាត់ផ្ដល់ឱកាសនិងផ្ដល់ការអប់រំទៅដល់ជនមានពិការភាពឬក៏ក្មេងៗដែលមានពិការភាពយ៉ាងបាទជាចុងក្រោយនេះខ្ញុំចង់ផ្ញើសារទៅពុកម្ដាយឬអាណាព្យាបាលសូមបច្ចុប្បន្នសូមឲ្យមានទំនុកចិត្តនិងជឿជាក់ទៅលើប្រព័ន្ធអប់រំពិសេសដែលយើងទើបតែផ្ទេចូលនឹងក្រសួងអប់រំយុវជននិងកីឡាសូមពួកគាត់កុំគិតថាកូនគាត់ពិការក៏ថ្លង់មិនអាចរៀនបានមិនអាចមានសមត្ថភាពដូចសិស្សទូទៅហើយសូមកុំទុកគាត់ចោលនៅផ្ទះត្រូវបញ្ជូនគាត់មករៀនឲ្យបានទាន់ពេលវេលាព្រោះគាត់ពិការមែនប៉ុន្តែគាត់មានអ្វីពិសេសមួយដែលគាត់អាចលើសពីក្មេងទូទៅធម្មតាដែលយើងមិនអាចដឹងបើយើងទុកគាត់នៅផ្ទះមិនឲ្យគាត់ចេញមកសង្គមខាងក្រៅបានទេគាត់មិនអាចបញ្ចេញសមត្ថភាពដែលគាត់មាននឹងបានមកទេគួរបញ្ជាក់ថាក្នុងច្បាប់ស្ដីពីការលើកកម្ពស់សិទ្ធិជនពិការនិងផែនការយុទ្ធសាស្ត្រជាតិស្ដីពីពិការភាពឆ្នាំ2014-2018 បានកំណត់ទិសដៅយុទ្ធសាស្ត្រដែលផ្ដោតលើការកាត់បន្ថយភាពក្រីក្ររបស់ជនពិការការផ្ដល់សេវាសុខភាពប្រកបដោយគុណភាពនិងសមភាពព្រមទាំងការស្ដារលទ្ធភាពពលកម្មកាយសម្បទានិងសតិបញ្ញាការផ្ដល់សេវាយុត្តិធម៌ការពារការរើសអើងការរំលោភបំពានការប្រមាថនិងការកេងប្រវ័ញ្ចលើជនពិការរួមមានទាំងការចូលរួមក្នុងការសម្ដែងមតិការទទួលព័ត៌មាននិងការចូលរួមជីវភាពនយោបាយការប្រែសម្រួលឲ្យមានភាពងាយស្រួលសម្រាប់ការប្រើប្រាស់មធ្យោបាយដឹកជញ្ជូនសាធារណៈសម្រាប់ជនមានពិការភាពជាដើមជាងនេះទៀតរាជរដ្ឋាភិបាលក៏បានកំណត់ឲ្យក្រសួងស្ថាប័នរដ្ឋផ្ដល់អាទិភាពចូលធ្វើការងារក្នុងក្របខ័ណ្ឌយ៉ាងតិចឲ្យបាន 2% សម្រាប់បេក្ខជនដែលមានពិការភាពក្នុងចំណោមបេក្ខជនជាមន្ត្រីរាជការសរុបផងដែរជារួមដើម្បីផ្ដល់ឱកាសជនមានពិការភាពអាចស្រូបយកចំណេះដឹងជំនាញនិងមានលទ្ធភាពបំពេញការងារចិញ្ចឹមជីវិតបានដោយខ្លួនឯងគឺត្រូវការចាំបាច់នៅការលើកទឹកចិត្តយ៉ាងខ្លាំងពីមជ្ឈដ្ឋានសង្គមជាពិសេសគឺក្រុមគ្រួសារតែម្ដងការគិតថាជនពិការគ្មានសមត្ថភាពគឺជាការរើសអើងការបំបាក់ទឹកចិត្តនិងមិនឲ្យតម្លៃដល់ជនមានពិការភាពព្រោះជនមានពិការភាពក៏ចង់រស់រានមានជីវិតសមរម្យដោយអ្នកមិនពិការដែរ